សួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងមកធ្វើការ live ឈុត12បងប្អូនបាទដែលមានគុណភាពល្អខ្លាំងបងប្អូនលួនស្នូយើងដឹងបឺតចូលដងបងប្អូនបាទទាំងដុំទាំងបាទនិយាយរួមមកគ្រឿងក្នុងទាំងអស់គឺមានគេថាស្តង់ដាបាទស្តង់ដាហើយហាប់ណែនល្អសម្រាប់ការរុំដុំបាទហើយបងប្អូនយកទៅប្រើប្រាស់គឺមិនខកម្ដងទេបងប្អូនបាទសម្រាប់ឈុត12នេះបាទលិនស្នូយើងដឹងប្រភេទអត់ស្កាគឺបឺតជាសេះទងហើយនឹងដែងស្លូញហើយគឺត្រូវបងត្រូវតែម្ដងបងប្អូនបាទអញ្ចឹងបងប្អូនដែលត្រូវការបងប្អូនអាចទាក់ទងកំងបានបាទញ៉ាជូន25ខែក្រុងបាទហើយបងប្អូនដែលអឺចាស់ថ្មីបាទបងប្អូនអាចទាក់ទងផ្លាស់ប្ដូរឲ្យបានអញ្ចឹងណាបាទអានេះភ្ញៀវយើងកំងអឺរុនតែ2ទេបងប្អូនណាបាទរុនតែ2ទេបាទហើយយើងអាចប្រើរុន5ក៏បានដែរបាទតែយើងដាក់រុន2នេះក៏ស្រួលដែរហ្នឹងហើយសំខាន់យើងចេះបច្ចេកទេសពញាក់ចេះបច្ចេកទេសចុចធ្វើម៉េចឲ្យវាទាញអញ្ចឹងណាបាទអញ្ចឹងផ្ញើជូន25ខែក្រុងបងប្អូនបាទហើយបងប្អូនដែលមិនទាន់បានអីវ៉ាន់អីបងប្អូនកុំភ័យព្រួយបងប្អូនបាទខាងយើងខ្ញុំមិនបំបត្តិអីវ៉ាន់បងប្អូនទេគ្រាន់តែថាចិត្តនឹងឆ្ងាយយូរឆាប់វានឹងគង់មកដល់អញ្ចឹងណាយ៉ាងយូរ3 4ថ្ងៃហ្នឹងឯងបាទតាមចិត្តតាមឆ្ងាយបាទជាជូនបងប្អូនបាទអញ្ចឹងមានតែ channel យើងខ្ញុំទេបងប្អូនអាចទុកចិត្តបានបាទអញ្ចឹងសូមបញ្ញាឡើងបងប្អូនបើសិនជាត្រូវការជិតដល់ខែរួហើយបងប្អូនបាទជិតដល់ខែរួហើយបងប្អូនអាច call ទៅបានណាបាទអរគុណបងប្អូនទាំងអស់គ្នាបាទសម្រាប់វីដេអូនេះបងប្អូនអាចចុច Subscribe Channel ខ្ញុំនេះមួយមកដើម្បីខ្ញុំធ្វើវីដេអូចែកជូនបងប្អូនតាមដានទស្សនាជាបន្តអានេះដោយសារវាជាប់កាវបងប្អូនបាទពីកាវលើតិចប៉ុន្តែអត់អីទេបាទអរគុណអ្នកទាំងអស់គ្នាបាទជម្រាបលាជួបគ្នាវីដេអូក្រោយ។